Dziękuję. Merci, Monsieur le Président. Un petit problème technique que j'aimerais que nous réglions. Les interprètes ont du mal à traduire et les anglophones et les francophones ont du mal à comprendre tout ce qui se dit. J'ai demandé à l'accusé de parler plus lentement et de faire des pauses, mais je crois qu'il serait utile que l'interprète du Khmer à l'anglais fasse savoir quand il a un problème. Parce que sinon, la traduction qui arrive en bout de chaîne n'est pas correcte. Donc nous sommes dans une audience de justice. Si l'interprète ne comprend pas, qu'il veuille bien le signaler. La deuxième chose, est-ce qu'il y aurait un système technique pour que quand l'accusé prononce des noms propres, soit des noms de lieux, soit des noms de personnes, les greffiers, et notamment les greffiers cambodgiens, puissent écrire immédiatement ces noms que nous verrions sur nos écrans. Et nous serions, en tout cas, en lettres romaines, pour les noms Khmer. Pour que nous puissions être sûrs que nous comprenons bien ce qui est exprimé. Téléma demande, ça ne devrait pas être difficile que les greffiers cambodgiens puissent mettre sur les écrans les noms propres quand ils sont prononcés et l'accusé à ce moment-là voudrait bien parler plus lentement aussi pour les noms propres. Merci. អង្គជំរះកត់សម្គាល់នៅសំណពររបស់មេធាវីកាលពីក្តីដែលបានលើកឡើងពីបញ្ហានេះហើយក៏ស្របគ្នាដែរទៅនឹងហេតុផលទាំងឡាយដែលក្លាមជីនៃអង្គយល់ហត្ថបងបានធ្វើការកត់សម្គាល់ អញ្ចឹងទីមួយគឺសូមបញ្ជាក់ម្ដងទៀតជូនជប់ចោតនៅពេលដែលឆ្លើយនឹងសំណួរដែលភាគីផ្សេងៗនឹងសួរព្រមទាំងអង្គជំរះផងនោះសូមនិយាយឲ្យបានយឺតបន្តិចហើយទីពីរគឺបានសូមនិយាយនឹងដោយមានការខ្លីៗដើម្បីជាការសម្រួលដល់ការបកប្រែផង ហើយចំពោះបច្ចេកទេសផ្សេងទៀតនោះគឺអង្គជំរះនិងព្យាយាមដើម្បីធ្វើការត្រួតត្រួលជាមួយនឹងខាងបច្ចេកទេសនៃខាងរូបភាពនេះជាមួយនឹងខាងកលាមជីនៃអង្គជំរះដើម្បីឲ្យដំណើរការទៅបានល្អហើយមុននឹងចាប់ផ្ដើមដំណើរការនៃការសួរពាក់ព័ន្ធជាមួយនឹងមន្ទីរសន្តិសុខម៉ូ13អង្គជំរះសូមឆ្លៀតឱកាស ជម្រាបជូនដំណឹងដល់ភាគីទាំងអស់បានជ្រាបថាកិច្ចដែលភាគីត្រូវធ្វើសេចក្តីសន្ធានឬយោបល់កត់សម្គាល់សង្ខេបទៅនឹងបញ្ហាពាក់ព័ន្ធនឹងចម្លើយរបស់ជនជាប់ចោតជាមួយនឹងតំណាងរបស់ UNHCR លោក Christopher Pesu ឯកសារលេខ D09 EON ចាប់ពី 0014 7841 រហូតដល់ 001448 ដោយសង្ខេបនោះសូមឲ្យភាគីសរសេរនៅក្នុងកម្រិតមិនឲ្យលើសពី 4 ទំព័រជាភាសាខ្មែរនិង 2 ទំព័រជាភាសាអង់គ្លេសឬក៏ភាសាបារាំងហើយកំណត់ត្រឹមម៉ោង 4 រសៀលថ្ងៃ
ពុតទី8ខែមេសាឆ្នាំ2009ជាកំហិតក្នុងការដាក់ជូននៅឯកសារនេះមកអង្គជំនុំជម្រះមកជាកិច្ចបន្តនេះសូមអញ្ជើញលោកសងម៉ាក់អញ្ជើញបន្តទៀត I'm sorry, Mr. President, but talking about translation, could I respectfully ask you to again tell us the pages and languages, because in the translation it somehow wasn't clear. ខ្ញុំសូមជម្រាបថាសេចក្តីសន្និដ្ឋានឬក៏យោបល់ខុសទំគាល់ដោយសង្ខេបគឺអង្គជំរះតម្រូវឲ្យភាគីធ្វើក្នុងកម្រិតមិនឲ្យលើសពី2ទំព័រចំពោះភាសាបារាំងឬក៏ភាសាអង់គ្លេសចំណែកឯភាសាខ្មែរកម្រិតត្រឹមមិនឲ្យលើស4ទំព័រ Nous allons donc poursuivre en ce qui concerne le contexte historique de la création de M13. Vous nous avez parlé du coup d'État, vous avez parlé de l'appel du prince Sihanouk, vous nous avez parlé des forces Khmer Rouge, et vous nous avez précisé que vous n'avez pas été témoin direct d'un certain nombre de faits, vous n'étiez notamment pas dans l'armée à ce moment-là. Est-ce que vous faisiez partie de l'armée des Khmer Rouge ? នៅក្នុងជួរយោធាតាលោកជាផ្នែកមួយនៃកងកម្លាំងយោធាឬយ៉ាងម៉េចនៅខែដប់នៅខែធ្នូឆ្នាំ1970មានបង្កើតគណៈកម្មាធិការតំបន់25គេឲ្យខ្ញុំជាអ្នកបង្រៀននយោបាយនៅក្នុងអង្គភាពកងទ័ព ខ្ញុំមិនមែនជាកម្មាភិបាលដឹកនាំកងទ័ពប្រយុទ្ធទេដល់ខែឧសភាឆ្នាំ1971ខ្ញុំឃើញបរិយាកាសនៅទីនោះវាមិនមែនជាបរិយាកាសបដិវត្តជាបរិយាកាសគ្នាទៅតាមបុណ្យស័កខ្ញុំក៏ឆ្លៀតឱកាសមកភូមិភាគនិរតីសរុបមកនិយាយមួយម៉ាត់ខ្ញុំនៅក្នុងកងទ័ព Est-ce que vous avez été témoin de bombardements et quel type de bombardement vous avez pu constater? តើការទម្លាក់គ្រាប់បែកណាដែលលោកបានជួបប្រទះគឺនៅតំបន់25គឺផ្នែកខាងស្រុកស្អាងនិងកោះធំដែលខ្ញុំឃើញមានការទម្លាក់គ្រាប់បែកពីកប៉ាល់ហោះដែលខ្មែរហៅថាអាស្លាប់កាត់ក៏ប៉ុន្តែប្រហែលជាភាសាអង់គ្លេសគេហៅ Skyraider គ្រាប់បែកធម្មតា ហើយនឹងក្របបែកណាប៉ាល់អាឆេះខ្លោចមនុស្សទន្ទឹមនេះក៏មានកំភ្លើងធំ105ផ្លោងពីតាខ្មៅហើយនឹងពីស្អាងទៅចូលក្នុងដីរំដោះពីព្រៃតូចទីផ្សាររបស់ស្រុកស្អាងព្រៃតូចទីផ្សាររបស់ស្រុកស្អាងចូលក្នុងដីរំដោះដល់ខ្ញុំទៅនៅឯអមលាំង ខ្មៀនឃើញណាប៉ាល់ទេឃើញតាអាក្របបែកធម្មតាដែលយល់ដែលយន់ហោះខ្មែរគេហៅថាអាស្លាប់កាត់នោះទម្លាក់លើភូមិឃុំ
hay nâng cao mạnh bị lơ cặp bà khó tất mọt đầy mạnh là chức mình tì khi nhóm bị bị đoàn đài hơi ai dùm này cặp bà khó bê hà bí xong khơi nguy hóa bị lơ mê khi mất đầy thông áp bốc mơ ở đâu vậy chóng ăn kích tới chùm hiên vì tại vì mình đã khơi chóm bằng là cặp bà khó bê hà bí tùm lẹn nữ chức mình tì phụ mẹ phía nê ra đây mà đón tầm lẽ nơi chức mình tì phụ mẹ phía bị xe mà đón nít bê hà bí Je vais revenir maintenant sur votre entrée au Parti communiste. Quand vous devenez membre, quand est-ce que vous êtes devenu membre à part entière du Parti communiste? Est-ce que vous avez d'abord été candidat? Est-ce qu'il y a quelqu'un en particulier qui vous a présenté? Comment ça s'est passé? ថាតាដល់ណាជាអ្នកណែនាំលោកអាចោថាតាលោកចូលយ៉ាងម៉េចសូមជម្រាបបញ្ជាក់ថានៅឆ្នាំ1965 ខ្ញុំមិនដឹងភាសាបរទេសប្រែថាម៉េចទេបង្គោលបើប៉ារ៉ាំងយើងហៅថាព្យឺខ្ញុំគន់តែបញ្ជាក់ជូនលោកចៅក្រមថាអង្គការបង្គោលដែលខ្ញុំចូលនេះមានតម្លៃស្ទើរតែស្មើនឹងអង្គការសម្ព័ន្ធយុវជនកុម្មុយនីសកម្ពុជាក៏ប៉ុន្តែដោយខ្ញុំមានប្រាក់ខែហើយគេឲ្យខ្ញុំចូលក្នុងអង្គការនេះបន្ទាប់មកដូចខ្ញុំបានជម្រាបលោកចៅក្រមហើយ ខែតុលាដើមខែតុលា1961វេតកាត់ប្រាប់ថាប៉សម្រេចឲ្យមិត្តចូលប៉ហើយតែធ្វើនៅពិធីនៅទីនេះមិនបានទេមិត្តទៅឲ្យគេខាងជនបទធ្វើឲ្យចុះដល់ទៅជនបទខ្ញុំជួបកែពកអនុលេខាភូមិភាកឧត្តរចាស់បងពក ក៏ធ្វើពិធីបញ្ចូលខ្ញុំជាសមាជិកបកក្នុងឋានៈជាបកជនត្រៀមដែលបារាំងយើងហៅថាមមរដកកងកងឌីដាដោយបកទីខ្ញុំចូលនៅថ្ងៃ25ធ្នូ1970ថ្ងៃ5មករា1970អូសុំទោស 2569 ទេសុំទោះច្បងច្បងថ្ងៃខែអស់ហើយសុំទោះខ្ញុំសុំនិយាយម្តងទៀតខ្ញុំចូលជាសមាជិកបកក្នុងឋានៈជាបកជនត្រៀមនៅថ្ងៃ 25 ធ្នូ 1967 សូមបញ្ជាក់ 25 ធ្នូ 1967 អ្នកទទួលស្គាល់ខ្ញុំជាបកជនត្រៀមគឺកែពកអនុលេខាភូមិភាគឧត្តរ ថ្ងៃ 5 ខែមករា 1968 គេចាប់ខ្ញុំយកមកដាក់គុកខ្ញុំទៅដល់គុកធំសាខានៅគុកធំនោះដឹកនាំដោយបងទីផ្សៀនអនុញ្ញាតឲ្យខ្ញុំចូលជាសមាជិកបកពេញសិទ្ធិនៅថ្ងៃ 20កក្កដា1969អ្នកទទួលស្គាល់ខ្ញុំជាបកជនពេញសិទ្ធិគឺបងទេពសៀនសូមបញ្ជាក់ជូនជាតិប្រជាជនតាមរយៈអង្គជំនុំជម្រះថាបងទេពសៀននេះដល់កាលមកគាត់យកឈ្មោះជាសសៀនបងសសៀននេះជាសមាជិកអចិន្ត្រៃយ៍សភាប្រជាជនកម្ពុជារបស់ប៉ុលពតនេះគាត់ទទួលស្គាល់ខ្ញុំជាបកជនពេញសិទ្ធិនៅថ្ងៃ 20កក្កដា1970
vous nous avez parlé tout à l'heure de vos enseignants. Vous avez dit qu'ils avaient eu une importance pour vous. Est-ce que c'est par l'intermédiaire de des enseignants que vous avez fait la connaissance du Parti communiste, ou comment avez-vous fait la connaissance du Parti communiste ? Institut National de Pédagogie, Groupe Sud. Institut National de Pédagogie, Groupe Sud. Il y a cet événement extrêmement important qui est votre arrestation et votre détention. Si j'ai bien compris, vous avez été arrêté le 5 janvier 1968 et vous avez été libéré le 3 avril 1970. Est-ce que c'est exact? Direction générale de la police nationale, Pasteur.
dans l'état-major général de la garde provinciale, mais de la police, de la, non, de la garde royale. État-major, il n'y a tout le corps. Et je n'ai pas de homme tout le temps qui est au coup. Qui direction générale de la police. Dans le pays sacré, avec PJ, police judiciaire. Nous sommes déjà là, nous sommes au coup, qui est au coup, nous sommes au coup. Nơi tu cột mày đào cày máu nè để đào lên nhóm sờ lục chỉ đập hơi lục chặt cầm của chỉ đập đá thằng ấy đập bằng bay mini mà bằng mồi chết sấp riêng ra luôn nó cất thua rập hà tâm địa nó làm xin lục làm bay út bạc sờ lục thạc quật mình khô khơ được nó đâm xin nữa đây gọi cho cái kêu gọi cho cái có hôm chạm đạn cúc còn đâm xin này là nó cả thuê rất kiệt đoạt lên mà nó tầm ốc để nó chụp cúc này vô bài rùm tầng khmai có hôm rùm tầng khmai xe rây rùm tầng dùn dị cống rùm tầng dùn dị thiêu kỳ xong mà dễ chung lúc cho cầm thả bịa để khâm bà dùn thiêu kỳ đi bà tạm phía sau nè sọc khmai phía xa phá lời ca kế cư rọt thà bị bá xa thiên ra nạ rọt Việt Nam để đặng nóm đói bà rọt thiên này thập đầy nguyên giang thiếu hay nâng án ổ bà thiên này thập đầy nguyên ca kì đôi chân này bế lưng có đọc lên nâng ọ chẳng khi ông dân kế có bàn vụ chứ liệt ổ cá ní khâm xông bần thay biết để khâm bàn chùm riệp lũng chàng gồng bị bật mạnh thà เงียนกิจสปรับขยมทางอัปยันคลุนตะนอนโอนปืนตะนอนเลยเงียนกองสำงัดมอกกี้มุ้ยสำหรับลุยจับมนุษย์ก็จะทั่วเขียดจะสำงัดเอาขยมประหยัดคลุนนี่ขยมตลอดตลอดลองวิ่งแล้วขยมบรรดาติดสลบลังวิ่งเนี่ยได้จับขยมคือปุริโนรามเซียนุเนี่ยได้ดัดเลงขยมคือดอนนอลPour lequel vous avez été détenu, en tous les cas tel qu'il ressort de l'ordonnance de clôture, est le suivant. Atteinte à la sûreté de l'État en relation avec l'étranger. Est-ce que vous pouvez nous dire si vous avez comparu devant un tribunal, si vous avez été jugé, si vous avez pu vous défendre, est-ce que vous avez été condamné à une peine et quelle peine? Som pejata pia de kicap pekan ni bi klasik ha jumlah nong.ประชังนึงสิกระไดสกสารขนมเปรี้ยนก้อยโจดได้โจยืนอยู่มือหนังบอร์ดีหันนึงเจ็บเปี้ยได้กี่จอบประกันตะเลยขมายก็หอมหายหนึ่งขมายเสียไรขยมจบกุกตั้งไปทั้งไอ้ปรำเมียกระรามาปนบมบัวหอบปมใบหลอกโคตรหลอกใครมิถุนามาปอนบุรุษหกสิบผมบุญบันเกี่ยหักขึ้นอยู่ตะกัดตัวขึ้นอันใดเคยมีทวีดิเติมดองไงลังสวนากากัดตัวสับแต่เคยลูกตามวงดาวค้ำเติมเกี่ยมีทวีขยมเกี่ยกัดขึ้นมาปรึกจบเกี่ยกัดตัวมาเพิ่งฉน้ำบังคำไอ้ทวีกาเชตุงวนเข้มอันโอโต้เลยเกก็บรรจุนขยมบรรทบินุกันลักหายม้อกกทอมพนมปิงได้ปรางให้ตาปรีสองสองตรัลคือนอตดาวจีนี่ให้ได้เข้มจูบสาขาปักกุมารกรรมปจีได้ถือการสำนักในกุกทอมนู่ให้ได้เป็นโจกเข้มจะสมาชิกเป็นสิทธิ์
Est-ce qu'avant d'être transféré dans cette prison centrale, vous avez été détenu dans une prison qui était à Pressar ou à proximité de Pressar? គេដាក់ខ្ញុំនៅគុកប៉ូលីសនៅទួលគោកដូចខ្ញុំជម្រាបលោកចៅក្រមវិញហ្នឹងដល់ក្រោយមកគេបញ្ជូនខ្ញុំមកគុក PM នៅភ្នំពេញគុក PM ចំនួននោះមាន2 PM section ភ្នំពេញហើយនឹង PM ទូទាំងប្រទេសខ្ញុំជាប់គុក PM ទាំង2កន្លែងហើយដល់ថ្ងៃដូចជាខែ5ខែ5 1968គេបញ្ជូនខ្ញុំពី PM ទៅព្រីសរព្រីសរនេះជាគុកទាហានគុកបោះលន់លនិយាយឲ្យត្រង់គឺនៅពេលទុងហើយដែលជីវិតអ្នកជាប់គុកបាក់ស្លុតរន្ធត់គ្រប់ចង្ហើមពេលនឹងហើយដែលគេលួចយកមនុស្ស2នាក់យកទៅសម្លាប់កាយប្រព័ន្ធច្បាប់ទៅដល់គុកហើយនៅលួចយកទៅសម្លាប់ទៀតមនុស្សម្នាក់ជាអង់ស្ទីទីទ័រដឹករីកំភ្លេម៉ង់តេឈ្មោះឡាវសានគេលួចយកទៅសម្លាប់មនុស្សម្នាក់ទៀតជាកសិករទេឈ្មោះឈៀងហុកក៏លួចយកទៅសម្លាប់ដែរគេហៅយកពួកនេះចេញទៅខ្ញុំឃើញភ្នែកដូច្នេះសរុបមកខ្ញុំនៅគុកព្រីសរប្រហែលពីខែ5រហូតមកដល់ខែ6សំទោសខែ5 1968រហូតមកដល់ខែ6ចុងខែ6ឬដើមខែ7 1969ទើបបានខ្ញុំមកដល់គុកធំDonc vous venez de nous dire que vous avez été le témoin direct d'exécutions illégales pratiquées sur certains de vos codétenus. Est-ce que vous pouvez nous expliquer un peu plus précisément, vous avez parlé de terreur, est-ce que vous pouvez nous indiquer plus précisément les sentiments, la façon dont vous avez pu vous-même vivre ce temps particulier de votre détention? ជប់គុករីកតម្រួននេះនៅទួលគោកខ្ញុំហើយនឹងប៉ូលីសនិយាយរាក់ទាក់គ្នាលោកជាមនុស្សធម្មតារាល់ថ្ងៃមកនៅគុក PM ភ្នំពេញនិង PM ស្រះចកសភាពការគម្រាមកំហែងមិនឲ្យខ្ញុំនិយាយជាមួយនឹងអ្នកទោសគ្នាឯងមានជាពិសេសពីសំណាក់ប្រធានបន្ទប់ដែលជាអ្នកទោសដូចគ្នាមកដល់ព្រីសរអ្នកកាចគឺអាប្រធានបន្ទប់នេះឯងដែលជាអ្នកទោសដូចគ្នាមេរីកាមេទាត់មេធ្យៈបើសិនជាយើងខុសឯចំណែកមិត្តពីរអ្នករបស់ខ្ញុំដែលគេយកទៅបញ្ចេញពីគុកទៅ
dương khiếm khơi bên trên bị cốt thử cơ bản là ta ở cái vai cái xâm lấp nâng một cứ ắt tê nhột tới bắt đàn là hôn nơi bê lê kia tới cái đào thằng này trống cái bất thuyền bằng tục dương khiếm tông ớ cốt khí nha ớ linh ai kia vô tới nè ná có đằng nè ná có dô nè ná có xanh này than chăng kia vô tới ấy đó còn mọi dương khiếm tam rô chung một bí nha nó mình khơi thế mình khơi thiết sợ nế nì dê em bị ca cặp xâm lấp nơi cốc bây giờ nếu không nên mình như vậy em bị ca cấp xâm lấp là direction direction general de la police thì để lưu thì là bay đó là nhóm hay là bay nước bịch nếu không xong mình gì thì est-ce que vous-même vous avez été soumis à de la torture, à des pratiques violentes, ou est-ce que certains de vos co-détenus ont subi des pratiques de torture? Cần hiện trăm cầm hậu cầm hai khi ông thế. Ai dầm này bế lệ khi ông chọc nâng miền cả sẽ có bệnh nhạc tiết màu cho mình khi ông. Cả sẽ có bệnh nhạc tiết nế. Bà tao khi ông đang còn miền lụi quá anh khá. Châm này nơi khang Direction General de la Police để cái hệ tập PS này nghĩa chương quay thưa tiêu đơn cam tới lời khám ai có hôm trong nón nụ miền chất yếu hay ở cõi mà miền ạ thị ca mà nhạc tiết Inspector de la Police mà nhạc tiết chúng mà hùng hâm hùng không đắng ồ là bay khăn quay khăn thưa tiêu đơn cam bằng là rương kê bằng là kiếm đăng mò chứ bắt luôn tại vì ở khơi nâng phần này miền mình đã nói chung một nguồn khiêng còn chỉ còn tờ lo cả sĩ cám nguồn khiêng nó chỉ còn tờ lo cả sĩ cám thì chụp nâng nùng bên lì về vay cầm phứ cho đó bị so hay phứ ở lần chụp cao loạt bằng hai khi nhung anh không khơi tất nam thì tờ đó nùng được cho nên sờ máu tờ luôn khi nhung rít tầm rút cái ớt vay thì kì miền lùi vay khá lời cả sẽ có bệnh nhạc để chụp màu cho mình khi nhóm sơ nông rừng cho mình nâng khí ai dầm này nơi bây ai vĩnh khi nhóm khơi phỏa tàng thả kì miền vay thông thông ngô Quel jugement portiez-vous sur ces pratiques que vous venez de nous indiquer, même si vous les avez pas, même si vous n'avez pas été le témoin direct, quel jugement vous portez sur ces pratiques, à la fois des exécutions que vous avez qualifiées de illégales et des pratiques de torture? Qu'est-ce que vous en pensiez? Môn nâng khi nhóm châu thư bạc đi vọt khi bàn an sĩ phư ông bì nẹ to su bạc đi vọt chả năng đai sĩ phư màu bì sọc chân cơ miên sĩ phư màu bì dùn cơ miên sĩ phư màu bì dùn miên sĩ phư muối để chấp ở rộng ông bì đứng thư tiêu rôn cắm khăn đá chụp nóng chướng kê đạ thà nâng sĩ phư màu bì dùn chụp nón chướng cái đặt thả để là prison ổ bàn nhỉ nâng chỉ lấy biết thuê tiêu nó cầm đôi chân này dương khi nhóm chỉ nhận thuê bạn để vọt dương khi nhóm bàn tăng chất hơi thả bờ cà lạc dương khi nhóm chụp cục tới nâng chụp bạc chỉ kì vai dương khi nhóm hơi kì lụi vô tôi xâm lập hơi
nih ban kết tập nong ai rừng yết ti thua mình yết ti thua anh nâng mình nâng cho tôi say đào na thì biết đằng đại thay vì mình yết ti thua bận đằng nhưng khi ban tiêm chỉ vật tiêm khuôn tiêm ấy đằng ở từ nè chỉ riêng bận nên chỉ bận bạn đi vật bọc nhằm để khám tiêm alors je vais peut-être être un peu plus précis. Est-ce que ces pratiques de torture que vous connaissiez avant d'être détenu, auxquelles vous nous dites avoir été confronté pendant votre détention, est-ce que ces pratiques vous paraissaient normales, acceptables, ou est-ce qu'elles étaient, selon vous, scandaleuses ? ខ្ញុំបានជម្រាបថាខ្ញុំបានត្រៀមទទួលទារុណកម្មអស់នេះក្នុងឋានៈជាអ្នកតស៊ូអត់ខ្លាចស្លាប់ទេដឹងថាវាមានទារុណកម្មអស់នេះក៏ប៉ុន្តែឲ្យកងនឹងនៃអានឹងថាជាគ្រីមហ៊ានដែរនិយាយគិតក៏ប៉ុន្តែมันមានមធ្យោបាយអីប្រឆាំងក្រៅពីខំធ្វើបដិវត្តដើម្បីរំលំអារបបនឹងហើយប្រឆាំងអារបបនឹងទេ trong bạch chăng à rập bọp nứng rập bọp tiền cam rập bọp ấy nứng cứ thà thưa bạn được bớt qua hầm lưng ngoài tới có việc đang chọc hai khi ông kích được đó sai con mũi để xem bàn mờ sai con nó mọc bị chân không mờ khi buồn nhạt sai con nó kinh dị phía xa chân đi bên miền mật say mật nhạt say mật nhạt có chung một lão kiêu có nhảy bỏ prai mật lão kiêu nó ngày dụ bà hai khi ông đai con nẹt bỏ phải ở sát chim cái thằng đào bạn được bật nhạc tới cà tam đan cha ra cam và hai cái từ tam nâng đôi chân này ta lọt màu vĩnh ao dương khi nhom bị này chay thả an nâng từ tu ban đường từ tu lọt bán dương khi nhom đang thả an nâng bị chợ bọn ốc cật mùi ta bật chăng về giang mấy មានធានាការដោះស្រាយគឺធ្វើបដិវត្តនៅពេលដែលចាប់ដើមធ្វើបដិវត្តនឹងយើងខ្ញុំជឿថាបកកុម្មុយនីសគេនឹងខំតាមដានចនអុក្រិតរបៀបដូចខ្សែកននេះយើងខ្ញុំបានឃើញនឹងនេះសូមបញ្ជាក់ជូនប៉ុណ្ណេះ Est-ce que pour vous, la torture et les exécutions étaient des actes criminels ? Alors, mais, mes corps et mon tête, puis le monde, il y a un peu de temps. Quand on មុនឆ្នាំ1970គេថាគេជាអ្នកទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រមិត្តជាក្លបរបស់ខ្មែរត្រូវការពារប្រជាជនការពារដីរំដោះដោយអាណវត្តអានឹងមិត្តត្រូវមើលអេកស្ពីរៀងអ៊ីស្ទូរីកដែលបានទទួលប្រូលេតារីយ៉ាដូច្នេះដល់ក្រោយមកទៀតគេថាណែរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យជារដ្ឋាភិបាលពេញលក្ខណៈស្របច្បាប់របស់សហប្រជាជាតិដែលសហប្រជាជាតិទទួលស្គាល់ ដូច្នេះមិនឯងជាប៉ូលីសមិនឯងអត់មានផ្ទុះអីទេគេនិយាយអញ្ចឹងក៏ប៉ុន្តែឥឡូវខ្ញុំមិនអត់យករឿងអស់នឹងមកដោះស្រាយការពារខ្លួនទេអូនកាយចំពោះមុខតុលាការកាត់ទោសខ្ញុំចុះខ្ញុំខុសលើចិត្តប្រជាជនខ្ញុំមានឆៃខ្ញុំចុះការនោះយកពាក្យអស់នឹងមកក្រិនជាលួងលោមបោកប្រាស់អារម្មណ៍ខ្លួនឯងប៉ុណ្ណោះនេះសូមបញ្ជាក់ Je ne parle pas de vos actes, je parle de la torture que vous dites avoir été pratiquée après ça, et je parle des exécutions. Est-ce que, oui ou non, pour vous, ces actes
est-ce que oui ou non, pour vous, ces actes étaient des actes criminels? ប្រហែលជាខ្ញុំយល់សំណួរលោកចៅក្រុមមិនបានច្បាស់ទេប៉ុន្តែលើខ្ញុំសូមសាកល្បងឆ្លើយខ្ញុំយល់ថាសកម្មភាពដែលពួកប៉ូលីសគេធ្វើមកលើខ្មែរក្រហមចំនួននោះជាសកម្មភាពអុកក្រិតដើម្បីលុបបំរាសកម្មភាពអុកក្រិតនេះតលខំធ្វើបដិវត្តអានេះខ្ញុំគិតចំនួនក្នុងដូច្នេះទី1ខ្ញុំសូមបញ្ជាក់ឡើងវិញ Toujours concernant vos conditions de détention, est-ce que vous pouvez nous dire si vous aviez suffisamment à manger, si vous avez reçu des visites de votre famille, si vous aviez la possibilité d'écrire, si vous aviez été traité d'une façon inhumaine, qu'est-ce que vous pouvez nous dire sur ces conditions de détention? Du temps où vous êtes détenu, vous. ខ្ញុំបានជម្រាបលោកចៅក្រមហើយលក្ខខណ្ឌនៃការឃុំខាំងខ្ញុំមានប្លែកគ្នានៅប៉ូលីសរបបហូបចុកគឺយករបបអ្នកទោសសាមញ្ញពីគុកធំយកទៅឲ្យខ្ញុំអត់ណាពិបាកហូប ក៏ប៉ុន្តែប៉ូលីសនិយាយខ្ញុំនឹងគេឲ្យលុយម៉ារៀលអង្គការនោះយើងនៅប្រើម៉ារៀលរីកាម៉ារៀលម៉ារៀលម្នាក់អីទៅខ្ញុំទិញស្កសអស់ឲ្យទិញអំបិលយកទៅប៉ះបើសម្រាប់ហូបគេឲ្យយើងខ្ញុំដេកពុកមែនក៏ប៉ុន្តែពុកនោះប្រឡាក់នឹកឃើញពេលណាវាដូចស្លុត មកដល់ស្រះចោររបបអាហាររបស់គេគួសសម្មកដល់ព្រៃសររបបអាហារក៏គួសសម្មដែរក៏ប៉ុន្តែនិយាយអំពីការលួចរបបនឹងក៏ខ្លាំងណាស់ដែរម្នាក់ម្នាក់បានធ្វើចាំងវាងគុកគេលួចរបបច្រើនណាស់នេះនិយាយអំពីរបបហូបចុកមកដល់គុកធំបាន សាមគ្គីភាពរបស់អ្នកនយោបាយនៅគុកធំបង្ខំឲ្យរាជការគុកចំនួននោះអនុវត្តក្រមដល់3អ្នកជុំគុកមានរបបគេច្បាស់លាស់អ្នកជុំគុកនយោបាយមានរបបគេច្បាស់លាស់អត់មានអ្នកណាហ៊ានរំលោភទេដូច្នេះ ដែលគេអនុវត្តច្បាប់ឃុំខាំងបានត្រឹមត្រូវតាមក្រមរបបបីដែលសល់តាំងពីសម័យអាណានិគមយំបារាំងមកគឺនៅគុកធំក្រៅពីនោះសត្វមានការរំលោភឯចំណែកការចូលសួរសុខទុក្ខអំពីគ្រួសារយើងខ្ញុំរស់នៅជាប់អូប៉ូលីសម្ដាយខ្ញុំចូលមិនបានមកដល់ពេលអឹមចូលមិនបានទៀត មកដល់ព្រៃសរចូលបានម្ល៉េះខ្ញុំក៏អញ្ជើញចូលមកបងប្អូនមិត្តភក្តិក្រុមគ្រួសារអ្នកផ្សេងទៀតចូលមកគេឲ្យមករាល់អាទិត្យក្នុងមួយអាទិត្យគេឲ្យមកថ្ងៃព្រហស្បតិ៍មកដល់យើងខ្ញុំផ្ទេរមកគុកធំរបបហូបចុកក៏ធូរធារពេទ្យក៏មានប្រចាំមានថ្នាំមានអីក្រុមសំរុំហើយ គ្រួសារចង់មកឯណាក៏បានដែរមកសុំច្បាប់គេបង់មកពេលហ្នឹងម្ដង30រៀលនេះអំពីលក្ខខណ្ឌនៃការឃុំខ្លួនដែលផ្លាយគ្នាពីកន្លែងមួយទៅកន្លែងមួយខ្ញុំសូមរាយការណ៍ជូនប៉ុណ្ណេះ Vous avez été libéré le 3 avril 1970
Est-ce que certains membres de votre famille ont essayé d'intervenir pour faciliter votre libération ou pour avancer votre libération? ខ្ញុំសូមនិយាយតែអំពីរឿងនយោបាយរបស់ឧត្តមសេនីយ៍លន់ណល់ក្រោយធ្វើរដ្ឋប្រហារគាត់ធ្វើនយោបាយដូចខ្ញុំបានរាយការណ៍ជម្រាបលោកចៅក្រមរួចហើយគាត់ដោះលែងអ្នកទោសនយោបាយទាំងអស់ទាំងខ្មែរក្រហមទាំងខ្មែរសេរីទាំងយួនយីកងយីមិញទាំងយួនយីកងហើយទាំងយួនរដ្ឋការប្រិណកោដើម្បីអួតប្រាប់សកលលោកថា នរោត្តមសីហនុខុសខើគាត់ត្រឹមត្រូវគាត់មិនចេះសដៅចោតគេចាប់ដាក់គុកដោយចោតថាខៀវក្រហមទេដូច្នេះនេះជាបរិបទនយោបាយដូចខ្ញុំសូមរាយការណ៍ជូនលោកកៅក្រម Je pense que vous n'avez pas exactement répondu à ma question, donc je vous la repose. Est-ce que certains membres de votre famille sont intervenus pour faire avancer votre libération ou pour demander votre libération ? ខ្ញុំសូមនិយាយជូនលោកចៅក្រុមខ្ញុំសូមនិយាយជូនលោកចៅក្រុមទៅចុះខ្ញុំកាត់ទោសរួចហើយគេកាត់ទោសខ្ញុំរួចហើយគេកាត់ទោសគ្រប់ខ្ញុំរួចហើយម្ដាយខ្ញុំក៏រត់ទៅប្អូនជាទួតមួយគាត់ប្អូនជាទួតមួយគាត់នេះជាក្មួយប្រសាររបស់លន់ណល់ ជាក្មួយប្រសាររបស់លន់ណល់មិនដឹងជាមិនអាយមីងខ្ញុំនឹងកត់កូនអ្នកណាទេមកបោះកូនតំណងនឹងឯងផងក៏មិនដឹងនៅពេលដែលមិនអាយមីងខ្ញុំក៏ទៅជួបខ្ញុំមិនបានតែជម្រាបសួរសុខទុក្ខគាត់សោះហើយគាត់រត់ទៅជួបឪពុកធំគាត់ដើម្បីឲ្យខ្ញុំបានរួចហើយតាមពិតពេលនោះលន់ណល់គេសុខចិត្តដោះលែងខ្ញុំ ឲ្យតែខ្ញុំសញ្ញាញាត់មួយទៅសុំទោសតែខ្ញុំមិនព្រមសញ្ញាព្រោះខ្ញុំដឹងខ្ញុំជឿជាក់ថាលន់ណល់ចាញ់តែគុណឪពុកមីខ្ញុំម្ដាយមីងខ្ញុំមិនភ្លេចទេខ្ញុំជឿជាក់ថាលន់ណល់មិនឆោតរហូតដល់ឲ្យខ្មែរក្រហមនៅចាប់បានទេ គេខ្មាំងសត្រូវនឹងខ្ញុំនឹងជាតិក៏ដោយក៏គុណនឹងគេចំពោះខ្ញុំគេសុខចិត្តដល់លែងខ្ញុំវាជាគុណគេម្យ៉ាងហើយឪពុកមីខ្ញុំមិនអាយមីងខ្ញុំខ្ញុំមិនភ្លេចទេខ្ញុំគិតថាកាលណាបដិវត្តន៍បានរំដោះខ្ញុំក្នុងឋានៈជាបកជនគុំរិះកម្ពុជាក៏អាចជួយគាត់ ឲ្យរួចផុតពីគ្រោះថ្នាក់សងគាត់វិញដែរដូច្នេះយើងចែកផ្លូវគ្នាដើរមួយឈ្នះយើងអ្នកចាញ់ខ្ញុំគិតអញ្ចឹងក៏ប៉ុន្តែ 17 មេសាខ្ទិចខ្ទិចខ្ទិចគ្រួសារខ្ញុំនៅសៀមរាបនៅសល់តែម្នាក់គាត់ឥឡូវនេះនៅសល់តែម្នាក់ឯងគ្រួសារខ្ញុំនៅកំពង់ឃ្លាំងអស់ជាងពាក់កណ្ដាលនេះដែលខ្ញុំមានការជក់ចាប់ Ces interventions étaient connues dans votre biographie officielle? Au Parti communiste? Est-ce
pel nok khnyom ban dos snai chmuoy nam dai khnyom yang ni khnyom tham mai khnyom kompong a taung mai chheu khmai ko hom khnyom boh mai chheu khmai ko hom chal khnyom to taung mai chheu tanol su ra tanol ko tuk chet khnyom ni ai khnyom boh mai chheu khmai ko hom tau ta khmai ko hom ke tuk chet khnyom ni khnyom tha o khmai ko hom ko mon tuk chet tanol ko kot mon tuk chet ngop to te on mbal pala no hai mai oi kon som nang ni chok មិនអាយខ្ញុំគាត់សួរខ្ញុំគាត់ថាកូនឯងសុខចិត្តនៅ20ឆ្នាំហ្នឹងអីខ្ញុំថាអត់ទេម៉ែកងតបខ្ញុំនៅពេញព្រៃ5ឆ្នាំទៀតគេមករំដោះខ្ញុំហើយនេះឆ្នាំ1969ខ្ញុំនិយាយអញ្ចឹងខ្ញុំជាម្ដាយខ្ញុំដូច្នេះសរុបមកសូមជម្រាបជាតិប្រជាជនកម្ពុជាតាមសំណួររបស់លោកចៅក្រមគឺថាខ្ញុំអត់មានឲ្យរឿងនឹងដល់បកគុណកម្ពុជាទេបើខ្ញុំដែលមានអន្តរាគមពីម្ដាយខ្ញុំអត់ទេអត់ដឹងសោះប៉ុន្តែស័ក្តិស្អីម្ដាយខ្ញុំក៏រស់នៅនៅឡើយទេPersonnellement, pour vous personnellement, il était possible de cacher certains éléments de votre environnement familial, on va dire, au Parti communiste? Vous n'ayez pas prêté serment d'être sincère? ការដែលខ្ញុំលើកដៃសិកាប្រណិធានជាមួយនឹងមកបគឺពិតខ្ញុំអត់ក្បត់គេទេក៏ប៉ុន្តែរឿងនេះវាជារឿងផ្ទាល់ខ្លួនដែលខ្ញុំសម្រេចរួចទៅហើយមិនក្បត់គេទៅចូលខ្មាំងដល់ថ្ងៃក្រោយមកបៃការទៅដល់គេក៏មិនអីព្រោះខ្ញុំអត់បានក្បត់គេទៅចូលខ្មាំងទៅចូលជាមួយតណុលតបីជប់ជាបងប្អូនជាអីក៏ដោយខ្ញុំអត់ក្បត់គេទៅចូលលណុលទេខ្ញុំអត់បោះបង់ជួរទេដូច្នេះខ្ញុំទោះជាបៃការដល់គេថ្ងៃក្រោយក៏ខ្ញុំអត់មានបញ្ហាខ្ញុំបាត់ថាខ្ញុំច្បាស់អញ្ចឹងពិតខ្ញុំបានតែចេញងាប់ក៏មកដៃខ្ញុំខ្ញុំអត់ហ៊ានតមអត់ជាមួយមកដៃខ្ញុំទេមានគុណតែងបកក៏គាត់អញ្ចឹងសរុបមកសកម្មភាពនេះមិនមែនជាសកម្មភាពក្បត់បកទេខ្ញុំពិតជាបានសិក្សាប្រតិញ្ញចំពោះមុខតងបកថាស្មោះត្រង់នឹងបកក៏ប៉ុន្តែខ្ញុំអត់បានក្បត់បកខ្ញុំទេEst-ce que c'est à partir du moment où vous avez prêté serment que vous avez changé de nom? Chmua Panivat, chi chmua de kia ao khom rư, tang pi nai rien vya samngat, nui chnam 1967.នៅផ្ទះមួយដែលខ្ញុំជួលនៅផ្លូវលេខ163ខាងលិចហើយនិងខាងត្បូងភាសាទូលទំពូងឲ្យតែចូលធ្វើបដិវត្តគេឲ្យរើសឈ្មោះមួយទៀតឈ្មោះបដិវត្តគេហៅតែឈ្មោះបដិវត្តEst-ce que ce nom avait une signification particulièreតើឈ្មោះនេះត្រូវមានន័យអ្វីជាក់លាក់ដែរទេឈ្មោះនេះបើនិយាយពីន័យវាឈ្មោះដែលប្រជាជនខ្មែរធ្លាប់ប្រើមិនមានន័យអីទេក៏ប៉ុន្តែសម្រាប់ខ្ញុំដែលខ្ញុំជ្រើសរើសឈ្មោះនេះព្រោះខ្ញុំស្រឡាញ់ឈ្មោះនេះនៅពេលដែលខ្ញុំនៅពីតូចខ្មោចតាខ្ញុំខាងម្ដាយគាត់លើកសរសើរជាងចម្លាក់ម្នាក់ឈ្មោះដូច
đại từ co sang từ bắc đi mà co ăn thấp nơi bắc bờ vơi bắc cầm nát nhom cái thau chiến bị bắc cái nè chả có không lư không có chết ta không có tơ sao bị đong đai bị đừng không có lục ta chiến đục nữa không có chấm chung một ngày tục đong mọc không riêng nơi thân nặng của mà than và đang kéo cụ ông phong tăng nó miền sập phơi mũi cái tờ xe thả cô rú ở đối an xịt phơi cái cô rú đối ngược láng chô trọng khuôn các bà mình nghỉ ngốc an mũi mũi thả chắc bạc sập phơi anh ta bọn nâng nâng muốn kê bông phót đối với nét trăm ở làm gì một đứa nước đứa là o nè hay không ai bơi một nửa đó bằng cầm hồ chai cầm hồ này hay học đi cái thằng mất chưa được được một bạn được bằng người ta thêm dành trong cho một đứa pro thêm đăng luôn thấy một càng cái yếu này huy chỉ một chân đối với nét không thưa bạn được bằng khăm ai người ta là bơi một khăm ai nhớ chúng tôi một đứa này cứ miền này trăm bản lòng ai có một để không sờ lành không có lúc đó lột tai chuyện đối hãy có nhóm chưa chạy thạc cộng má đôi để miền được không sắp hơi cộng má tháng lọ. Donc la référence, c'est celle d'un élève qui est particulièrement obéissant, particulièrement discipliné, qui est toujours prêt à répondre, toujours prêt à apprendre ou toujours prêt à exécuter. Khiêm sẵn lành cho một đứa nhé. Bố khiêm có chẳng thuê khuôn ai tới chìa. Khi mình miền sẵn đập thân lộp mình nhé. Khi mình chế cao cài khai cụ mình nhé. Khi mình để rong chăm bông bình càng như ấy để lộ. Si on revient un petit peu sur les raisons de votre engagement. Vous avez fait part au cours de l'instruction d'un désir de justice, une volonté de défendre un peuple et de libérer un peuple que vous considériez comme opprimé. Vous avez dit aussi que lorsque vous avez rejoint les Khmer Rouges, vous vouliez libérer votre peuple et non commettre des crimes. Est-ce que vous confirmez cela? រំដោះជាតិរំដោះប្រជាជនខ្ញុំហើយរួចផុតពីការជិះជាន់នានាខ្ញុំគ្មានបំណងនឹងធ្វើបិទអុកកិតទៅលើជាតិប្រជាជនខ្ញុំទេនេះជាការបដិញ្ញាចិត្ត Vous avez également parlé de sacrifices, que vous étiez prêt à faire des sacrifices pour la révolution. Est-ce qu'à cette époque-là, vous aviez
une idée du type de sacrifice que vous étiez prêt à accomplir pour la révolution. ខ្ញុំធ្វើពលិកម្មលុយកាក់ជូនចំពោះបដិវត្តធ្វើសកម្មភាពបដិវត្តហើយខំជំនួយក្បាលធ្វើបដិវត្ត มันคลายกุกมันคลายទៅឆ្ងាយពុកម្ដាយហើយក៏มันคลายសេចក្តីស្លាប់សូមជម្រាបលោកចៅក្រុមថាការកាត់ទោសរបស់ខ្ញុំសូមជម្រាបលោកចៅក្រុមថាការកាត់ទោសរបស់ខ្ញុំគឺនៅក្នុងខែមិថុនា គឺនៅក្នុងខែមិថុនា1969នៅក្នុងខែមិនីមក1969ខ្ញុំគិតបើតុលាការគេកាត់ទោសអញប្រហាជីវិតបងដូចព្រៀបអិនខ្ញុំគិតក្នុងចិត្តថាបើតុលាការគេកាត់ទោសអញប្រហាជីវិតបងដូចព្រៀបអិន ឈ្មោះព្រៀបអិននឹងជាខ្មែរសេរីម្នាក់ដែលនរោត្តមស៊ីនុគាត់យកទៅបាញ់ចោលសូមបញ្ជាក់ថាព្រៀបអិនគឺជាកម្មាភិបាលរបស់ខ្មែរសេរីម្នាក់ដែលនរោត្តមស៊ីនុគាត់ទៅបាញ់ចោលខ្ញុំគិតថាបើសិនជាគេកាត់ទោសខ្ញុំយកទៅបាញ់ចោល ដូចព្រៀបអិនតាខ្ញុំត្រូវធ្វើម៉េចខ្ញុំគិតថាខ្ញុំលើកដៃស្រែកជីយោបកកុម្មុយនីស្តកម្ពុជាខ្ញុំគិតហើយខ្ញុំគិតតរទៀត ចុះបើគេកាត់ទោសប្រហារជីវិតហើយគេមិនយកទៅប្រហារជីវិតភ្លាមៗតើខ្ញុំត្រូវធ្វើម៉េចតើអត់ត្រមចប់គុកមួយជីវិតហ្នឹងតើដូច្នេះស្មារតីត្រៀមធ្វើពលិកម្មនឹងមានរហូត Donc, vous étiez prêt à faire le sacrifice de votre propre vie pour la cause de la révolution communiste. Est-ce que dans votre sacrifice, je ne sais pas si c'est le terme approprié, vous aviez aussi envisagé de pouvoir tuer au nom de la révolution? ដើម្បីបដិវត្តនោះខ្ញុំគិតថាការធ្វើបដិវត្តនេះរបស់ដែលខ្ញុំស្រឡាញ់បំផុតគឺធ្វើគ្រូបង្រៀន
ខ្ញុំសង្ឃឹមថាដល់បដិវត្តន៍ឈ្នះគេមិនចោលខ្ញុំទេគេឲ្យខ្ញុំធ្វើគ្រូព្រោះខ្ញុំក៏មាន នេះជាកំណត់របស់ខ្ញុំខ្ញុំគ្មានបានស្មានថាគេវិញខ្ញុំមកចូលអាចចំពោះលួងអីចឹងទេ Selon vous, est-ce que le Parti communiste vous a reconnu des qualités particulières pour vous choisir en tant que directeur d'un centre de sécurité? Et quelles étaient ces qualités? សំខាន់មែនទែនគឺការស្មោះត្រង់ចំពោះបាក់ក្នុងមួយជីវិតខ្ញុំមេខ្ញុំស្គាល់ខ្ញុំច្បាស់លោកគ្រូសុនសេនបងឆាយកំហោហើយក្រោយមកបងវូន មិនវេតសុទ្ធតែស្គាល់ខ្ញុំថាត្រង់នឹងគេអត់ហ៊ានលាក់នេះជាគុណធម៌នេះជាគុណធម៌ដែលបកកុម្មុយនីសកម្ពុជាត្រូវការពីបកជនរបស់ខ្លួនគ្រប់រូបគឺនឹង ហើយគុណធម៌មួយទៀតដែលសំខាន់ដែរគឺធូកគឺធ្វើការងារអីក៏ដោយត្រូវតែយកចិត្តទុកដាក់ទទួលខុសត្រូវចំពោះការងារនោះឲ្យមកចាត់ខ្ញុំមិនជីវិតខ្ញុំបើថាមិនធ្វើគឺមិនធ្វើបើថាធ្វើគឺយកមកចាត់យកល្អ ឥឡូវនេះដល់ម៉ោង 12 ហើយគឺត្រូវសម្រាកពិសាថ្ងៃត្រង់អង្គជំរះសូមប្រកាសផ្អាកសម្រាកាដើម្បីពិសាអាហារថ្ងៃត្រង់ហើយរហូតដល់ម៉ោង 1:30 រសៀល អង្គជំរះបង្កប់ឲ្យអនុរិយ៍ពីគុំឃាំងនាំជនទៅចោតត្រឡប់ទៅកាន់បន្ទប់រងចាំនិងបង្កប់ឲ្យនាំគាត់មកត្រឡប់មកវិញនៅវេលាមុនម៉ោង 1:30 រសៀលនេះហើយសូមជម្រាប ដល់អ្នកចូលរួមនិងសាធារណជនសូមអញ្ជើញចូលមកវិញនៅថ្ងៃនេះគឺឲ្យបានមុនម៉ោង 1:30 សូមអញ្ជើញក្រោកចូល